លោកទេពរិន្ទដារ៉ូគឺជាតារាសម្ដែងភាពយន្តភាគច្រើនគាត់សម្ដែងជាតួអង្គឪពុកនិងជាតួអង្គស្ដេចគាត់ចូលចិត្តជីវិតបែបសាមញ្ញសាមញ្ញនិងចូលចិត្តស្វែងយល់ពីប្រទេសកម្ពុជាលោកហេងវិសាលគឺជាតារាល្បីនៅក្នុងបណ្ដាញសង្គមមានแฟนជាង50ម៉ឺននាក់ចូលចិត្តធ្វើអ្វីដែលលឿនលឿនលយលយនិងនៅកន្លែងត្រជាក់ត្រជាក់ផងដែរចា៎តោះមកមើលថានឹងមានរឿងអ្វីកើតឡើងចំពោះ idol ទាំងពីរដែលមកពីពីរជំនាន់ផ្សេងគ្នាមករួមគ្នាធ្វើអ្វីដែលពួកគេមិនធ្លាប់ធ្វើពីមុនមកជុំវិញប្រទេសកម្ពុជាមកតាមដានជាមួយនឹងយើងខ្ញុំទាំងអស់គ្នានៅក្នុងកម្មវិធីបងធំប្អូនប្រុសនាំជូនលោកអ្នកដោយស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំកាលពីវគ្គមុននៅក្នុងកម្មវិធីបងធំប្អូនប្រុសវិសាលដែលជាតារាល្បីនៅក្នុងបណ្ដាញសង្គមនិងតារាជើងចាស់បងប្រុសទេពរិន្ទដារ៉ូទទួលបាននៅបទពិសោធន៍ថ្មីខុសពីអ្វីដែលគាត់ចូលចិត្តនៅក្នុងខេត្តកំពង់ឆ្នាំងហើយនេះក៏ជាលើកដំបូងហើយដែលពួកគាត់ត្រូវរៀនធ្វើក្អមឆ្នាំងហើយក៏ជាបទពិសោធន៍ថ្មីមួយទៀតគឺពួកគាត់ទាំងពីរនាក់ត្រូវយកក្អមទៅលក់នៅទីផ្សារតើពួកគាត់ត្រូវទៅណាបន្តទៀតហើយបទពិសោធន៍ថ្មីអ្វីដែលកំពុងតែរង់ចាំពួកគាត់តោះបើចង់ដឹងកាន់តែច្បាស់សូមរីករាយតាមដានទស្សនានៅក្នុងកម្មវិធីបងធំប្អូនប្រុសបងទៀតមកកាន់កម្មវិធីបងធំប្អូនប្រុសដែលកម្មវិធីរបស់យើងនឹងតាមដាននៅរាល់សកម្មភាពមនុស្ស2នាក់ដែលមកពី2ជំនាន់ផ្សេងគ្នាអ្នកទាំងពីរនឹងធ្វើដំណើរជុំវិញប្រទេសកម្ពុជានិងជួបជាមួយនឹងបទពិសោធន៍ថ្មីដែលអ្នកទាំងពីរមិនធ្លាប់ជួបនឹងធ្វើពីមុនមកតើបទពិសោធន៍ថ្មីនេះនឹងធ្វើឲ្យអ្នកទាំងពីរខ្លាចទៅជាបងធំប្អូនប្រុសដែរឬទេតើបទពិសោធន៍ថ្មីនេះនឹងធ្វើឲ្យអ្នកទាំងពីរកាន់តែស្និទ្ធស្នាលជាងមុនដែរឬទេតោះឥឡូវនេះយើងទៅតាមដាននៅសកម្មភាពរបស់អ្នកទាំងពីរដូចតទៅដងស្ទឹងសង្កែអត់ទេខ្ញុំចិត្តខ្ញុំសុំសំណូមពរបាត់ចំប៉ាបាត់ដំបងខ្ញុំជួយចិត្តប៉ាបាត់បោះហ្នឹងលាហ្នឹងយើងទៅមកដល់ចាំលាចាំលាមានអ្វីឆ្ងាញ់ទេស្ទឹងសង្កែខ្ញុំលើថាបួយចង់មកហ្នឹងខ្លាំងណាស់តាំងពីអេពីសូត1តាំងយើងចេញដំណើរពីអំពេញមកមូលហេតុអីបងមកពីស្រុកកណើតអូតែតែខ្ញុំទៅក្រុមហ្នឹងបួយណាស់បាត់ដំបងអត់ដឹងទេចឹងបាត់ដំបងមានអីពិសេសចំនួនទី1បងនេះមិនឃើញសាលាខេត្តទេតាំងពីសម័យលោកម្ចាស់សាលាខេត្តបាត់ដំបងពីដើមមកឥឡូវគាត់គេធ្វើសាលាខេត្តវិញគេធ្វើ building មួយទៀតនៅខាងនេះអានេះគេហៅថាស្ទឹងសង្កែបងស្ទឹងសង្កែហើយលេចផុតទៅនោះគេទេមកមែនទៅពេជ្រមកពេជ្រហៅឡូហៅឡូគេពេជ្រហៅឡូសួស្ដីបងរស់សួស្ដីវិសាលឥឡូវនៅណាហ្នឹងបងនៅលើស្ពានថ្មចាស់ចានៅស្ពានថ្មចាស់អូខេចង់ណាថ្ងៃហ្នឹងបងរយជាមួយនឹងវិសាលត្រូវបានទៅកន្លែងគួរឲ្យស្រឡាញ់មានសัตว์ខ្ជូតច្រើនមែនតើគឺទៅកសិដ្ឋាននៅនៅទូចក៏ខ្ជូតធំឡើងក៏ខ្ជូតហើយនឹងមានឡានជូនបងទៅទៀតមានឡានជូនទៅទៀតចាឡានអីជីអីទៅឡានឡានជីឡានបងធំប្អូនផងហ៎អូខេវិញយ៉ាងចាំថតក្នុងកន្លែងថ្ងៃស្អាតបងចាបាយបាយអាយដែលខ្ញុំចាប់អារម្មណ៍ជាងគេមិនត្រង់បងពេជ្រគាត់និយាយថាទូចក៏ខ្ជូតធំឡើងក៏ខ្ជូតមានអារម្មណ៍ឥឡូវមានអារម្មណ៍ថាក្តុកក្តួលនៅក្នុងបេះដូងខ្ញុំតោទូចខ្ជូតទៅថាញៀនខ្ញុំហ្មងញៀនខ្ញុំវាប្រាប់ថាប្រហែលជាពោះហ្មង
ញុំនិយាយមែនតែនហ្មងខ្ញុំនិយាយមែនតែនអត់កខមុខស្មារឥឡូវនេះមានអារម្មណ៍ឲ្យតែមានរឿងអាក្រក់កើតឡើងដូចមាក់នៃកុំថាវិសាលឯងនេះឯងរត់មុនណាបើពោះមែនងាប់អាសំរត់មុនណានិយាយទៅបើសិនជាកម្មវិធីនេះនាំពួកយើងទៅកន្លែងចំពោះទៀតខ្ញុំមួយខាត់បាត់ដបងអស់ល្អដល់គ្នាហ្មងខ្ញុំមិនទៅខឹងខែតឯងមក3ដងហើយបងតែមានបបសោតល្អមួយបាត់ដបងគឺចប់ត្រឹមហ្នឹងបងសាបាត់បងឯងមិនឃើញហើយបើមិនពោះឯងថប់ទៅកពើបើកពើអត់ខ្លាញ់វិញហ្មងមិនទេកពើជាកូមនំធំណាកាន់តែដបងវាខ្លាញ់កពើបងអត់ឲ្យຕົកចិត្តមិនបាននិយាយមែនមានញោមបងឯងក៏ខ្លាចកពើមិនខ្លាចតែពុះឯងពុះខ្ញុំរត់ទៅផ្ទះមុនហើយនិយាយមែននេះផ្លាកពើមែនអឺនេះកពើបងត្រឡប់ក្រោយម្ដងឃើញផ្លាក់កពើមានអារម្មណ៍ថាចង់ទៅផ្ទះវិញសាកពើមែនតាមកអូយេស៊ូសុខសบายអោបខ្ញុំស្រឡាញ់ខ្ញុំក៏បើកពើស្រឡាញ់ស្រឡាញ់លោកគ្រូកពើច្រើនណាច្រើនមាន500លោកគ្រូកពើ500ចូលមកជំរាបសួរបងជំរាបសួរវាយស្រឡាញ់គាត់មែនបងស្រឡាញ់ពេញបេះដូងជួយជីវិតរបស់គាត់មើលថែគាត់បងចាមើលមើលថែទាំងអស់គ្នាទៅវិញបងចូលមកមិនមែនកពើស៊ីទាំងអស់គ្នានេះអត់កពើស៊ីបងឯងគិតថាស៊ីនេះឯងខ្ញុំຕົកតែ20ខ្ញុំអត់ដល់ស្គាល់រឿងជាតិឆ្ងាញ់ខ្ញុំចាំនិយាយភាសាកពើជាមួយបានអត់អីនិយាយមែននិយាយលេងចានិយាយមែនបាទកពើញ៉ាំអីនៅនិយាយថាម៉េចបងយើងមានចំណៃសម្រាប់ឲ្យលោកពូហើយនិងកូនប្រុសឲ្យគាត់ឲ្យកពើឲ្យខ្ញុំជួយយកចំណៃទៅឲ្យស៊ីចាចាចឹងបងឲ្យតាលោកពូបោះតាចំណៃទៅបានហើយមិនបាច់ឲ្យលោកពូខ្ញុំស្គាល់លោកពូតាមរយៈទូទាត់អញ្ចឹងខ្ញុំបានជួបតែលោកពូស្គាល់ទៅស្រឡាញ់ដូចគ្នាអូអត់អីទេបងអរគុណជួយឲ្យគាត់បោះច្រើនទៅមុនសាច់ចៃយកទៅមុនសាជួយដោះទៅមិញឲ្យកពើអត់ទេបងឆិតអស់ធ្វើបនតែឯងចាំខ្ញុំនៅមានវេលាច្រើនដើម្បីធ្វើបនគាត់ឲ្យមានអាយុ8ឆ្នាំអូចានេះ8ឆ្នាំខាងនេះទូធំធំអានឹងប៉ុន្មានឆ្នាំចាអានេះមាន20ឆ្នាំហើយនឹងអាធំធំ20ឆ្នាំអាតូច16ឆ្នាំហើយមកទៅអស់គ្នាមិនចង់ឲ្យកពើហូបទៅខ្ញុំមែនញ៉ាំទៅខ្ញុំមែនវិញអាគ្នាចាស់ហ្នឹងចានេះឲ្យចំណៃឲ្យលោកពូហើយបងអ៊ំប្រុសឲ្យយើងបោះឲ្យគាត់ទៅអ៊ំចាប់មួយបាទបងតូចអត់អីលោកពូបោះទៀតពីព្រោះតែមួយយើងអត់គាត់ធំខ្លាំងឈាមទេតូចអូតូចបោះចំណៃនឹងគឺខ្ញុំខ្លាចមែនទេព្រោះខ្ញុំដឹងថាសัตว์វាឃ្លានពេលដែលយើងបោះទៅវាអាចនឹងដដើមនេះហើយវាលោតមកចេះកាយហ្មងកាយកាយដៃអូសាក់សាក់បោះចូលមាត់វាមួយមែនអូអានេះមើលឃើញហ្នឹងនោះហាមមកដល់នោះអឺពួកអញចេញមកចាក់លើនេះបានក៏អត់លោតអត់អីទេអត់អីទេពួកអញណោពេលបោះទៅឃើញថាវាដណ្ដើមគ្នានៅខាងក្រោមធូមានអារម្មណ៍ធូរស្បើយអញ្ចឹងខ្ញុំជួលលោកពូទៅមើលមកកន្លែងទៀតហើយយើងមើលអត់ទៅចូលបាទចាខ្ញុំទៅមុនលោកពូបាទចេះចេះបាទលោកពូចង់ចូលអត់ទេចាខ្ញុំនាំទៅខ្ញុំចាប់ឲ្យបងមួយអាតូចចេះដឹងអត់ឆាធំទេអត់ដឹងអត់ឆាខ្ញុំហ្មងអូលយហ្នឹងបើអាធំមិញអត់ចូលចិត្តវិញទៅចុះមុនហ្នឹងអញ
ឲ្យបងស្ាយគាត់ចុះមុនអូលោកអានៅកវិនកវិនដូចតកែចាប់វាមួយសិនបើយើងលើកឈើនេះច្រើនអូអូវាពួននៅក្នុងនឹងអូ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 បើចង់តតឯងខ្ញុំសុំតអាបើអានេះវាធ្មេញតូចប៉ុន្តែយើងចាប់វិញមុតដូចប្រវត្តិហ្នឹងហើយខ្ញុំធ្លាប់បានខ្ញុំខ្លាចបើដូចធំយើងនឹងបន្តិចទេមកកវាច់មកខ្វាច់ទេកញ្ចក់ចាមកឥឡូវថតធូបមួយទៀតទុកចិត្តនោះសំរិទ្ធអូយំនិយាយថើបទៀតវិសាលត្បូងអត់ខ្លាជាងខ្ញុំប៉ុន្តែទីបំផុតវិសាលហ៊ានចាប់អាទូចខ្ញុំនៅអធានពីព្រោះអីកាឡាវាអាទូចទូចនឹងមើលទៅកាឡាដូចពស់ហើយនេះគឺជាបទសោតថ្មីមែនតើសម្រាប់ខ្ញុំព្រោះខ្ញុំអត់ចូលចិត្តខ្លែងកពើអត់ចូលចិត្តអីទេបាទខ្ញុំគិតថាមកជីវិតនេះខ្ញុំមួយវាគឺអត់មាននិស័យជាមួយគ្នាហ្មងហើយបានមកកាន់វាឈូតមែនតើបាទមកដូចអ្នកអរគ្នាដែលកំពុងតែមើលវីដេអូនេះសួស្ដីវិសាលសួស្ដីដល់បងរោងផងនឹងឯងវិសាលមិនដែរជាមួយនឹងបងរោងមកដល់កសិដ្ឋានចំសត្វកំពើមានបាត់វិសាលថ្មីទៀតហើយមែនទេអូខេអញ្ចឹងអត់អីចាំពេលជួបគ្នាបន្តិចទៀតនឹងចាំប្រាប់ខ្ញុំមកថាបាត់វិសាលនឹងនៅកសិដ្ឋានចំកំពើនឹងមិនដែរហើយបន្ទាប់ពីវិសាលជាមួយនឹងបងរោងបានមើលនៅកន្លែងកសិដ្ឋានចំកំពើហើយបងជាមួយនឹងបងរោងត្រូវបានទៅជិះរថភ្លើងនៅក្នុងខេត្តបាត់ដំបងនឹងហ្មងអូបាត់ដំបងមានឡើងជិះតាំងទៅនឹងជីឡានក៏ទៅជីឡានសិនឡានគេស្គាល់ហើយឡានដឹកយើងទៅដាក់រថភ្លើងពេញពេញវិញដឹងនៅណាបានទៅពេញពេញចាំឲ្យបងសុខុយទៅមកទីសិនជាអីចុះយ៉េអត់ចង់ឲ្យខ្ញុំចេញពីអាងកំពើមកតបងឯងសើហៀនចាប់កំពើមែនតើឯងគិតថាចូលកំពើដូចអីក្នុងពោះតែដល់លាមុខសាហាវសាហាវយ៉ាងនេះខ្ញុំតែឃើញគាត់បាននិយាយប្រាប់ខ្ញុំតើតោះជាមួយពេលគាត់ថត់កូនកំពើខំកាយជើងអីណែដល់ហើយខ្ញុំមានអារម្មណ៍ថាស្រីណែមិនថាកូនកំពើគឺឈឺមែនតើដូចដូច MC យាយមកពីកាឡាកាឡាសោះឥឡូវយើងទៅណែពោះឥឡូវយើងទៅជិះរត់ភ្លេងឥឡូវពួកយើងបានទទួលសារពីសេចក្ដីពេចហើយថានឹងត្រូវទៅជិះអាទេភ្លើងហើយអាទេភ្លើងគេឥឡូវស្អាតស្អាតមានម៉ាស៊ីនត្រជាក់ហើយលឿនចាំមើលគេយើងនឹងបានជិះអាទេភ្លើងម្ដងទៀតបានមើលទេសភាពនៅទីនេះផ្លែកពីកពតខ្ញុំគិតថាអញ្ចឹងពេលដែលខ្ញុំឮថាជិះរថភ្លើងខ្ញុំគិតនឹងចិត្តថាទីផុតខ្ញុំបានសោយសុខទៀតហើយដូចអត់មានមើលទេសភាពអីទេបាទម៉ាស៊ីនត្រជាក់ដេកគឺជារឿងដែលខ្ញុំចង់ធ្វើបន្ទាប់ពីមើលអង្គពើហើយចប់ចុំវិសាលអាយធ្លាប់ជាអាទេភ្លើងជីណោះមកចុះហើយមកនឹងមានអាទេភ្លើងណាខ្ញុំថាចាញ់បោកចាញ់បោកចាញ់បោកកម្មវិធីនឹងទៀតហើយមានអាទេភ្លើងបោកាត់នឹងនេះបងទៅពេញមានប៉ុន្តែថ្ងៃនេះទៅវិញបាត់ហើយគេទៅបាត់ហើយនឹងស្មើតែខ្ញុំពេញមែនបងមានតែឡូរីណោឡូរីអញ្ចឹងមានជីឡូរីនឹងហើយហើយជីកណ្ដាលថ្ងៃនឹងមានទឹកអីនោះ
យេមើលណែអង្គរពីបីកំប៉ុងទៅជាលោកនេះលោកនេះឈប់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 សុំទៅផងមកមកជីលេងទៅយើងជីអាហ្នឹងមែនតើបងអើជីចូលដៃស៊ីស្រីអស់បាទបាទចង់ទៅតើគេទៅណាបងទៅណាទៅណាគេទៅណាឯឃើញតែក្នុងរូបមិនដែលបានជីចូលជីមែនតើគេជីយ៉ាងហ្មងហ្មងអូណែមបាត់ដំបងចាឆ្ងាញ់អើយស្អាតហើយអូគាត់អូបៀហ្នឹងភាសាជួយយកអង្គរមកដបឲ្យខ្ញុំជីវិតខ្ញុំជាតិនេះត្រូវចប់សកម្មភាពខ្ញុំញ៉ាំអើគុណមកយកជុលមួយគាត់សំបុកភាសាឲ្យញ៉ាំបាត់ញ៉ាំអីចឹងញ៉ាំចឹងឲ្យញ៉ាំមកចប់ហើយខ្ញុំនេះមានគ្រឿងខ្លែមនេះមានណែមបាត់ដំបងអានេះឲ្យសង្វាក់នេះណែមណែមញ៉ាំមិនណាអារម្មណ៍ថាជើងគូដូចគេម៉ាសាដៃខ្ញុំអស់ទៅទៅទៅឥឡូវនេះគឺម៉ោង 7:12 គឺជាម៉ោងពេលថ្ងៃតែម្ដងហើយខ្ញុំអត់សូវជួយចិត្តកន្លែងថ្ងៃក្រៅទេជាពិសេសកន្លែងដេមមកចំព្រះអាទិត្យចឹងហ្នឹងយ៉ាងបានអារម្មណ៍វាស្អប់ស្អប់តាមហ្នឹងវិញចប់សិនណាចប់សិនចប់សិនគេដូរអូចូលមកវិញស្រាលណាបងស្រាលអូស្រាលនេះណានេះដូចដុំដៃអូណូណូមកបងអូចាប់លើកំណែទៅទៅទៅណាទៅណោះមកឯងអូតោះយើងទៅអូលឿនណាអូហើយអូនេះវិញយើងចាប់ទេណាតែកាន់ស្ដីមែនលេងស្អីណាបងជួយគេលើកចោះលើកចោះចឹងហូតបាទលើកចោះចឹងឯងជុំដល់ឥឡូវមួយទៀតបងអូខេសាំធម្មជាតិសំជាអត់អត់ចង់បានធម្មជាតិទេបងចង់បានអាសប្បនិមិត្តអាក្រមទុកមែនអត់អមបាទចូលបរិសុទ្ធតិចដូចម៉ាស៊ីនតិចអញ្ចឹងនេះចូលពិតពិតមិនមែនសប្បនិមិត្តទេខ្ញុំស្មានតែឲ្យជីរំភ្លើងទៅពេញវិញលេងមករំភ្លើងអត់ដំបូលយកក្រែក្រែអាស័យហោះក្រែហោះក្រែហោះខ្ញុំដឹកម៉ាក់ខ្ញុំណាម៉ាក់ផ្ដាំតាមឯងជីវិតគឺការតស៊ូតែលែងតស៊ូហើយពេលខ្លះយានថាដកថយគឺជាជំនឿដ៏ខ្លាំងហើយហើយបន្តិចទៀតនេះសេពេចបានមេសេចមកហើយថាយើងនឹងត្រូវទៅភ្នំសំពៅតើនឹងមានរឿងអីកើតឡើងតទៅទៀតសូមជើញទៅទាំងអស់គ្នាអ
សួស្តីប្រិយមិត្តទូរទស្សន៍សង្គមជនជាទីគោរពនិងជាទីមេត្រីឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅភ្នំសំពៅកំពុងតែរងចាំបងរោក៏ដូចជាវិសាដែលគាត់ទទួលបាននៅប័ណ្ណវិសោថ្មីនៅក្នុងខេត្តបាត់ដំបងដែលគាត់បានទៅទស្សនាកសិដ្ឋានចំសត្វកពើក៏ដូចជាជីណូរីផងដែរឥឡូវនេះខ្ញុំចាំបងរោក៏ដូចជាវិសាដើម្បីទស្សនានៅសត្វពជាវនៅក្នុងរូងភ្នំនេះផ្ទាល់តែម្ដងគាត់ទាំងពីរនឹងចែករំលែកនៅប័ណ្ណវិសោនៅក្នុងខេត្តបាត់ដំបងនេះទៅកាន់ទស្សនិកជនទាំងអស់គ្នាទីបំផុតសំពៅបន្តពីជីឡូរីឥឡូវខាលថ្ងៃអស់ចង់2លានម៉ោងមកទៅពេញថាមកជួបណៃណានោះក្រុមឆាត់របស់អអសងសឹកគាត់ហ្មងខ្ញុំហោមកឃើញឯងបងអូសួស្តីបងអូបងហោខ្ញុំឃើញដែរមានមុខមកហៅញ៉ាំបាយអេមកហូបទេមចាមិនឲ្យមកអង្គុយញ៉ាំតឹងញ៉ាំតឹងមានមូលហេតុដែលថាយើងញ៉ាំបដាយើងមាននោះទស្សនីយភាពយើងទស្សនាសត្វបជាវចាញ់ពីរូងមកហ្មងចាយើងធ្លាប់ឃើញក្នុងរូបក្នុងរូបតែមកវីដេអូអូឃើញវីដេអូចាពេលល្ងាចអញ្ចឹងសត្វបជាវគាត់ខោះចាញ់មកពីក្នុងរូងហ្នឹងហ្មងឥឡូវបានឃើញតបនៃខ្ញុំឃើញរាប់ពាន់រាប់ក្បាលត្រូវអត់ចាមែនតែញ៉ាំបដាមែនតែយើងញ៉ាំបដាយើងទស្សនាបដាអញ្ចឹងបងញ៉ាំបដាចាំមើលសត្វបជាវខោះមកស្មានេះបងចាអូបងអូយចរណាស់បងឈប់អត់តោស្មាតោសុំថតមួយខ្ញុំចង់ថតដែរហើយថតដែរអូតែគ្រោះអត់ទៅច្រើនដូចក្នុងវីដេអូទេតិចទៀតចេញមកច្រើនឡើងហើយបងដូចទំនៀបជួបមកមកគ្នាចង់និយាយថាខ្ញុំឆ្ងល់បងរោមិនក៏សត្វជាវគាត់ហោះទៅដឹងអាកន្លែងគាត់ត្រូវហោះទៅហោះមកឲ្យតាមគ្នាល្អមានមេវាមេកងវាអូយច្រើនគាត់ហោះទៅណាបងសម្រាប់ខ្ញុំហ្មងនេះគឺជាបទពិសោធន៍មួយដ៏អស្ចារ្យបំផុតនៅក្នុងជីវិតខ្ញុំហ្មងខ្ញុំធ្លាប់តែជាក្មេងម្នាក់ដែលចូលចិត្តនៅក្នុងបន្ទប់ចូលចិត្តចុចទូរស័ព្ទចូលចិត្តលេងអ៊ីនធឺណិតដល់តាមកអង្គុយមើលទេសភាពឲ្យឃើញបជាវរាប់ពាន់រាប់ម៉ឺនរាប់លានក្បាលខោះចេញមកខោះចង់ហ្មង5 6នាទីអត់បាត់អត់អស្ចារ្យមែនតើណាបងសម្រាប់ខ្ញុំវិញមកទឹកដីស្រុកកំណើតនេះអ្វីត្បិតតែខ្ញុំរស់នៅក្នុងទឹកដីបាត់ដំបងនេះមែនក៏ប៉ុន្តែខ្ញុំមិនដែលបានទៅជិះឡូរីខ្ញុំមិនដែលបានទៅមើលកពើហើយជាពិសេសខ្ញុំមិនដែលបានមកមើលបជាវនៅក្នុងភ្នំសំពៅនេះមកខេតាខ្ញុំមើលឡើងជក់ជាងមើលវីដេអូនេះបងអស់ម្ដងហ្នឹងអស់មួយគាត់តែមើលតាមគេបោះជក់ចិត្តទៅដាក់ឡើងរោមតិចមកទៅវាមានចិត្តអូខេអញ្ចឹងបន្ទាប់ពីយើងញ៉ាំអាហារហើយយើងបានមើលសត្វបជាវហោះចេញពីរូងភ្នំឥឡូវខ្ញុំនឹកឃើញហើយនឹកឃើញយើងចូលសបតហើយតែបន្តទៅហៅមកសង់ត្រៃ please អូយតែមិនចង់ទៅស្ទឹងត្រែងហើយលួចស្រឡាញ់កូនស្រីស្ទឹងត្រែងអីបំណងបត់ដែរបានសម្រេចហើយបានសម្រេចហើយមកដល់ខេត្តបាត់ដំបងអញ្ចឹងបាយបល់ទេខ្ញុំតែចាំមកអញ្ចឹងអញ្ចឹងដើម្បីកុំឲ្យវិសាលគាត់ពុះកញ្ជ្រោលថាគាត់ចង់ប្រវល់ឥឡូវនេះខ្ញុំសុំប្រវល់ហ្មងណាទឹកដីកំណើតរបស់មងរោមណ្ឌលគិរីមណ្ឌលគិរីរតនគិរីអូមែនតើបងមណ្ឌលគិរីស្អាតណាស់គិរីអូខ្ញុំចង់ទៅនឹងដែរឥឡូវស្ទឹងត្រែងដោយវិសាលថាខ្ញុំចង់ក្តៃស្ទឹងត្រែងនៅគៀនគៀនបងអូនៅគៀនអូខេកោដៅបន្តមងរោក៏ដូចជាវិសាលត្រូវធ្វើដំណើរទៅកាន់ខេតអ ត់
អត់ជារាប់អូនរាប់អូនគាត់គាត់សុខចិត្តខ្លាំងហើយនិយាយទៅអីបានកែទៅសៀមរាបបានទៅសៀមរាបឡើយណាស្ទ្រីតមានអូអីការចាប់ខែលើកនេះមានអារម្មណ៍ថា special ពិសេសជាងរាល់ដងចាសារអូរ៉ូមែនទិកហ្មងគេមានបានតែដោះថ្មីកពើអីអត់ទេខ្ញុំទៀតដោះគាត់ឲ្យដោះខ្ញុំចាប់កវាដោះខ្ញុំគិតថាទៅសៀមរាបក៏ប្រកាសជា special special លើកនេះហើយខ្ញុំចាំមើលវីដេអូហ្នឹងយើងអូខេសង្ឃឹមថាប្រិមត្តទូរទស្សនិកជនទាំងអស់គ្នាបានទស្សនានៅក្នុងសប្តាហ៍នេះហើយនឹងមានភាពសប្បាយរីករាយនៅក្នុងកម្មវិធីបងធំប្អូនប្រុសនៅមកជួលលោកអ្នកដោយស្រាវីអង្គរកុំភ្លេចធ្វើការតាមដានទស្សនាបន្តទៀតថាតើបទពិសោធន៍ថ្មីសម្រាប់បងរោនិងវិសាទៅកាន់ខេត្តសៀមរាបគាត់នឹងមានបទពិសោធន៍អ្វីខ្លះសម្រាប់ចែកជូនទៅដល់ប្រិមត្តទូរទស្សនិកជនទាំងអស់គ្នាគណៈពេលនេះអ្នកខ្ញុំក៏ដូចជាក្រុមការងារសូមអរគុណសូមគោរពលាបាយបាយសារគ្រឿងស្រវឹងសូមកុំបាក់បោក